បើយើងចង់បានសុខភាពល្អយើងគួរតែកុំភ្លេចអនុវត្តវិធីសាស្ត្រទាំង5យ៉ាងនេះទី1គឺការញ៉ាំទឹកគឺយើងបែងចែកជា2ប្រភេទសម្រាប់ស្ត្រីហើយនិងបុរសស្ត្រីគឺយើងញ៉ាំទឹកចាប់ពី2លីត្រទៅ2លីត្រកន្លះក្នុងមួយថ្ងៃរីឯបុរសគឺយើងញ៉ាំទឹកចាប់ពី3លីត្រទៅ3លីត្រកន្លះក្នុងមួយថ្ងៃហើយការញ៉ាំទឹកគឺជួយច្រើនមែនទែនសម្រាប់រាងកាយរបស់យើងពេលដែលយើងញ៉ាំទឹកគ្រប់គ្រាន់រាងកាយរបស់យើងនឹងមានជាតិសំណើមឈាមរបស់យើងអត់ខាប់អត់ស្អិតហើយអ្វីដែលសំខាន់នោះគឺវាធ្វើឲ្យឆ្អឹងរបស់យើងនឹងកាត់បន្ថយនៃការពុកឬក៏ស្ពោតនៅថ្ងៃខាងមុខពេលដែលយើងចាស់ទៅហើយវិធីសាស្ត្រទី2គឺការហាត់ប្រាណគឺមានច្រើនប្រភេទប៉ុន្តែអ្វីដែលយើងចង់បានសុខភាពល្អបែបសាមញ្ញឬធម្មជាតិយើងគ្រាន់តែក្រោកពីព្រឹកព្រលឹមយើងប្រើការដើរហើយការដើរហ្នឹងគឺយើងអត់ចាំបាច់ដើរច្រើនទេគ្រាន់តែដើរចាប់ពី800ជំហានទៅ1000ជំហានក្នុងមួយថ្ងៃទៅបានហើយអត្ថប្រយោជន៍នៃការដែលយើងដើរហ្នឹងគឺវាជួយច្រើនមែនទែនវាធ្វើឲ្យរាងកាយរបស់យើងគឺមានចលនាសរសៃឈាមអត់កអត់ស្ទះហើយអ្វីដែលសំខាន់គឺវាទៅជួយដុតជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងទៀតផងវិធីសាស្ត្រទី3គឺការលាងសម្អាតគឺយើងបែងចែកជា2ប្រភេទទី1គឺផ្នែកខាងក្រៅទី2នៅផ្នែកខាងក្នុងផ្នែកខាងក្រៅខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាធ្វើជារៀងរាល់ថ្ងៃដូចជាលុបមុខលុបមាត់ងូតទឹកកាត់កញ្ចក់ដៃកញ្ចក់ជើងដុសសម្អាតរាងកាយខ្លួនឯងហ្នឹងគឺផ្នែកខាងក្រៅចុះផ្នែកខាងក្នុងនៃរាងកាយវិញគឺខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាប្រហែលជាអ្នកខ្លះគឺគាត់បានដឹងថាគួរសម្អាតបែបណានិងមិនដឹងដូច្នេះខ្ញុំនឹងបកស្រាយនៅវីដេអូបន្ទាប់ថាយើងគួរលាងសម្អាតនៅផ្នែកខាងក្នុងដោយរបៀបណាវិធីសាស្ត្រទី4គឺការដែលយើងញ៉ាំចំណីអាហារដែលមានសារជាតិល្អឬក៏ពពុះប្រូតេអ៊ីនល្អហើយអាហារមួយចំនួនគឺប៉ះពាល់ដល់សុខភាពយើងខ្លាំងមែនទែនអញ្ចឹងបងប្អូនទាំងអស់គ្នាគួរដឹងហើយថាអាហារណាដែលយើងគួរញ៉ាំយើងញ៉ាំទៅហើយអាហារណាដែលយើងមិនគួរញ៉ាំគឺយើងមិនគួរញ៉ាំទេពីព្រោះវាធ្វើឲ្យប៉ះពាល់ដល់សុខភាពយើងខ្លាំងជាងអ្វីៗទាំងអស់គឺកើតចេញពីការដែលយើងញ៉ាំចំណីអាហារហ្នឹងឯងវិធីសាស្ត្រទី5គឺសំខាន់ជាងគេគឺការដែលយើងយកខ្លួនឯងទៅឆែកសុខភាពផ្ទាល់តែម្ដងអង្គការពិភពលោកក៏គេបញ្ជាក់ប្រាប់យើងដែរថាយើងនឹងគួរតែឆែកសុខភាព3ទៅ6ខែម្ដងទៅទើបជាការល្អពីព្រោះបើសិនជាយើងអត់ដែលបានឆែកសុខភាពខ្លួនឯងទេយើងអត់ដឹងថាខ្លួនឯងនឹងមានបញ្ហាអ្វីទេឬក៏ឈឺអីទេបើសិនបើយើងដឹងយើងការពារទាន់ហើយបើសិនបើយើងមិនដឹងយើងប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរហើយយើងអាចដោះស្រាយបានទេនេះហើយគឺជាលទ្ធផលចុងក្រោយនៃការដែលយើងមិនឆែកសុខភាព